អូខេណាស់នេះឥឡូវយើងធ្វើការក្លែមជាមួយនឹង skin ក្របបៃតកបាទគឺ free ណាស់នេះគឺខប់ខ្លាំងមែនតើឥឡូវយើងមកធ្វើការយក1000ពេជ្រទៀតណាស់នេះ1000ពេជ្រដោយ free ចឹងណាអូខេឥឡូវយើងធ្វើការក្លែមបានដោយ free ណាស់នេះគឺខប់ខ្លាំងមែនតើអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នានឹងឲ្យមុននឹងដល់វីដេអូខ្ញុំសូមពឹងចិត្តអ្នកទាំងអស់គ្នាតាមម្នាក់មួយទេនឹងឲ្យបើសិនតើអ្នកទាំងអស់គ្នាជួយបានក៏ខ្ញុំអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើនឹងឲ្យក៏ខ្ញុំមានធ្វើការgiveaway ចាជួយអ្នកនេះដែរហើយអ្នកនេះចង់បានលុកអញ្ចឹងណា giveaway លុកចំនួន3រង្វាន់ហ្នឹងឯងហើយបើសិនអ្នកនេះចង់បានអ្នកនេះគ្រាន់តែជួយចុច subscribe អ្នកជួយចុច subscribe នៅ channel ហ្នឹងម្នាក់មួយមកអូខេជួយចុច subscribe បើសញ្ញាក៏ដឹងមកអូខេអរគុណអ្នកនេះខ្លាំងមែនតើអូខេគោរពនឹងជម្រាបសួរអបរអសេបាជាទីស្រឡាញ់ជាទីគោរពនឹងជាទីរាប់អានមកសូមស្វាគមន៍
តោះនេះខ្ញុំមានតំណងដែរសង្ឃឹមថ្ងៃនេះពេញចិត្តវីដេអូខ្ញុំអូខេជួបគ្នានៅវីដេអូក្រោយបាយបាយ